មានអន្ត្រីមិនថោកទៀតនេះចូលលើកទុកសិនចុះ
កាលបើដូច្នេះសញ្ញាដតីរបស់បុរសនេះកើតឡើងសញ្ញាឯទៀតក៏រលត់ទៅវិញដោយពិតអ៊ីមិណាបេខោអេវ៉ាំងបោធបត្យបរិយាយេណៈវេតិតប្រាំងយថាអញ្ញាវៈសញ្ញាអវិសតិអញ្ញោអត្ថបេតបិមនីបោធបត្យអ្នកត្រូវដឹងសេចក្តីនោះដោយបរិយាយនិថាសញ្ញាក៏ដតីខ្លួនក៏ដតីមែនកថាខណ្ឌទី93អរូបង្ខោអហង្ខន្តេអត្តនាបច្ច័យកមិសញ្ញាមយន្តេបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គជឿថាខ្លួនมันមានរូបសម្រាប់ដោយសញ្ញាដោយពិតអរូបិច្ចហេតេបោធបត្យអត្តាអភវិសសញ្ញាមយោមណោបមនីបោធបត្យខ្លួនរបស់អ្នកមិនមានរូបសម្រាប់ដោយសញ្ញាមែនហើយអេវ៉ាំងសន្តានបេខោមនីបោធិបាទ្យកាលបើពោទី126តេបោធបាទ្យអញ្ញាវៈសញ្ញាវៈភិសតេអញ្ញោអត្ថាអញ្ញោអត្ថាហេតុនោះហេតុយ៉ាងនេះមានហើយសញ្ញារបស់អ្នកដតីខ្លួនក៏ដតីពិតតតមិណាបេតាំងបោធបត្យបរិយាយេណៈវេតិតប្រាំងយថាសញ្ញាវៈវៈថាអញ្ញាវៈសញ្ញាភវិសតិអញ្ញោអត្តាមនីបោធបត្យខ្លួនមិនមានរូបសម្រេចដោយសញ្ញានេះចូលលើកទុកសិនចុះកាលបើយ៉ាងនេះសញ្ញាដតីរបស់បុរសនេះតែងកើតឡើងសញ្ញាដតីតែងរលត់ទៅតថាទេវអយ៉ាងបោធបត្យអរូបីអត្តាសញ្ញាមយោអត្ថអិមិសៈបុរិសាសៈអញ្ញាវៈសញ្ញាឧបឆតិអញ្ញាវៈសញ្ញាអ្នករុឆតិមនីបោធបត្យអ្នកក៏បីដឹងមនីបោធបត្យខ្លួនមិនមានរូបសម្រាប់ដោយសញ្ញានេះចូលលើកទុកសិនចុះកៅបើយ៉ាងនេះសញ្ញាដតីរបស់បុរសនេះតែងកើតឡើងសញ្ញាដតីតែងរលត់ទៅមិញអីម៉ានេះនីបេខោអីអេតាំងបោធបត្យបរិយាយេណៈទេវេតតប្រាំងយថាអញ្ញាវៈសញ្ញាភវៈសតិអញ្ញោអត្តាតិអត្តាតិមនីអធបត្យបន្ទៈអ្នកក៏បីដឹងសេចក្តីនោះដោយបរិយាយនេះថាសញ្ញាក៏ដតីខ្លួនក៏ដតីដោយពិតកថាខណ្ឌទី94សកាចបនេតាំងភន្តេមយាយាតំសញ្ញា
ពុរិសៈសៈអត្តាតេវាអញ្ញាចៈសញ្ញាអញ្ញោចៈអត្តាតេវាតេបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គអាចដឹងសេចក្តីនោះថាសញ្ញាជាខ្លួនរបស់បុរសដូច្នេះខ្លះសញ្ញាក៏ដតីខ្លួនក៏ដតីដូច្នេះខ្លះទុឈានណាងខោអេតាំងបាធបាតយេតយេអញ្ញតថេកេណៈអញ្ញខន្តិកេណៈអញ្ញារុចេកេណៈអញ្ញតអាយោទេនកេណៈអញ្ញាថាចៈរិចៈកេណៈសញ្ញាពុរិសៈសៈអត្តាតិវាអញ្ញាចៈសញ្ញាអញ្ញោចៈអត្តាតិវាតិមនីបោតបាទអ្នកមានសេចក្តីយល់ឃើញផ្សេងមានសេចក្តីគប់ចិត្តផ្សេងមានសេចក្តីពេញចិត្តផ្សេងមានសេចក្តីព្យាយាមក្នុងទីផ្សេងមានអាចារ្យក្នុងទីផ្សេងកម្រនឹងដឹងសេចក្តីនេះថាសញ្ញាជាខ្លួនរបស់បុរសដូច្នេះខ្លះសញ្ញាក៏ដតីខ្លួនក៏ដតីដូច្នេះខ្លះបានឡើយដែលចប់សច្ចេតាំងព្រន្តេមគ្គាទុឈាណាំងអញ្ញតតិកេណៈអញ្ញខន្តិកេណៈអញ្ញរុចិកេណៈអញ្ញតមកពុទ្ធព្រះអង្គដល់ចម្រើនបើខ្ញុំព្រះអង្គជាអ្នកមានសេចក្តីយល់ឃើញផ្សេងមានសេចក្តីគប់ចិត្តផ្សេងមានសេចក្តីពេញចិត្តផ្សេងមានការព្យាយាមក្នុងទីផ្សេងតពួរទី127អាយុកេណៈអត្តសញ្ញាថាចរិយកេណៈសញ្ញាពុរិសៈសៈអត្តាតិវាអញ្ញាចសញ្ញាអញ្ញោចអត្តាតិវាកិបណភន្តេសសតោលោកោអិតមេវៈសច្ចំមោខៈមញ្ញតិមានអាចារ្យក្នុងទីផ្សេងកម្រនឹងដឹងសេចក្តីនោះថាសញ្ញាជាខ្លួនរបស់បុរសដូច្នេះខ្លះសញ្ញាក៏ដតីខ្លួនដតក៏ដតីដូច្នេះខ្លះបបិទ្ធព្រះអង្គដ៏ចម្រើនចុះដែលគេថាលោកទៀងនេះឯងជាពាក្យពិតពាក្យដតីជាពាក្យឥតមានអំពើឬអេតាំងពេថោបាធបាធមយាអព្យាកតាំងសាសតោលោកោអិតមេវៈសច្ចំមោខៈមញ្ញតិមនីបោតបាទតថាគតមិនដើរជាកសេចក្តីនោះថាពាក្យថាលោកទៀងនេះឯងជាពាក្យពិតពាក្យដតីជាពាក្យអត់អំពើដូចនេះទេកੰបណភន្តេអសសតោលោកោអិតមេយសច្ចំមោខៈមន្តមញ្ញន្តិបបិទ្ធព្រះអង្គដ៏ចម្រើនចុះពាក្យថាលោកមិនទៀងនេះឯងជាពាក្យពិតពាក្យដតីឬពាក្យអត់អំពើទេឬអេតាំងពេខោបោតៈបាតៈយៈមៀព្យាកតាំងអសសៈតោគូលោកូអិតមេវៈសច្ចំមគ្គមញ្ញតិមនីបោតៈ
បាទតថាគតមិនដែលជាកសេចក្តីនោះថាពាក្យថាលោកមិនទៀងនេះឯជាពាក្យពិតពាក្យដតីជាពាក្យឥតអំពើដូច្នេះទេកੰបណពន្ធេអនន្តវិលោកោបេអនន្តវិលោកោមកពិតព្រះអង្គដ៏ចម្រើនពាក្យថាលោកមានទីបំផុតពេលលោកមិនមានទីបំផុតអញ្ញាំងជីវាំងអញ្ញាំងសរិរាំងជីវៈនោះគឺជាសរិរៈនោះហោតេតថាកតោបរមណបរមរណាសត្វជីវៈផ្សេងសរិរៈក៏ផ្សេងសត្វទៅខាងមុខបន្ទាប់ពីសេចក្តីស្លាប់ទៅមានអ្នកហោនតេតថាកតោបរមមណាសត្វទៅមុខបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនមានហោនតេចៈអ្នកចៈហោនតេតថាកតោបរមមណាសត្វទៅខាងមុខបន្ទាប់អំពីសេចក្តីស្លាប់ទៅមានខ្លះមិនមានខ្លះនៃវហោតិអ្នកអ្នកហោតិតថាកតោរាមណាអ៊ីតមេវសច្ចំសត្វខាងមុខបន្ទាប់ពីសេចក្តីស្លាប់ទៅមានក៏មិនមានមិនមានក៏មិនមែនមានក៏មិនមែនមិនមានក៏មិនមែននេះឯងជាពាក្យពិតពាក្យដតីជាពាក្យមកមកខមញ្ញតេអត់អំពើឬអេតាំងពេលខោបោធៈបាទមេយាអាជាកតាំងនៃវហោតេអ្នកអ្នកហោតេតថាកតោបរមណាអ៊ីតមេវសច្ចំមកខមញ្ញតេមនីបោធបាទតថាគតមិនដែលជាកសិក្តីនោះថាពាក្យថាសត្វខាងមុខបន្ទាប់អំពីសិក្តីស្លាប់ទៅមិនមានក៏មិនមែនមិនមានក៏មិនមែននេះឯងជាពាក្យពិតពាក្យដតីជាមោឃៈពាក្យឥតអំពើដូច្នេះឯងដូច្នេះទេតាស្មាបនេតាំងអន្តេភកតវតោអជាកតន្តិបពុតព្រះអង្គដ៏ចម្រើនចុះព្រោះហេតុអ្វីបានជាព្រះដ៏មានប្រភិយត្រង់ជាកសេចក្តីនោះអ្នកអតាំងបាធបាទអន្តសញ្ញតាំងអ្នកធម្មសញ្ញហតាំងអ្នកអតិព្រមចរិយកੰងអ្នកនិពេតយៈអ្នកវិរាគិយៈអ្នកវិរោធិយៈអ្នកឧបសមិយៈអ្នកអភិញេយៈអ្នកសម្ពោធិយៈអ្នកនិពានិយៈសង្ឃវតតន្តេតស្មាតង្គយាអព្យាកតន្តេបពុតព្រះអង្គដ៏ចម្រើនចុះព្រោះហេតុអ្វីបានជាព្រះដ៏មានប្រភិយត្រង់មនីបតបាទព្រោះថាពាក្យនោះមិនប្រកបដោយប្រយោជន៍មិនប្រកបដោយអ្នកវៈលោក
កោតរៈធម៌មិនមែនជាអតិព្រំមច្ឆរិយចរិយៈកាសិក្ខាគឺមិនមែនអតិសីលសិក្ខាទេមិនប្រព្រឹត្តទៅដើម្បីនឿយណាយក្នុងសង្សារវដ្តមិនប្រព្រឹត្តទៅដើម្បីប្រោះចាកតម្រេកក្នុងវត្តៈមិនប្រព្រឹត្តទៅដើម្បីរំលត់វត្តៈមិនប្រព្រឹត្តទៅដើម្បីរងងាប់វត្តៈមិនប្រព្រឹត្តទៅដើម្បីដឹងចំពោះវត្តៈមិនប្រព្រឹត្តទៅដើម្បីដឹងច្បាស់នៅវត្តៈមិនប្រព្រឹត្តទៅដើម្បីព្រះនិព្វានព្រោះហេតុនោះបានជាតថាគតមិនព្យាករទៅនៅសេចក្តីនោះឡើយកថាខណ្ឌទី95គឺបណ្ណភន្តេភគវតាអភិកតេនតិអភិបកន្តិ95មកពិតព្រះអង្គដ៏ចម្រើនចុះព្រះអង្គទ្រង់ព្យាករពាក្យអ្វីទៅវិញឥទ្ធិទុក្ខទុក្ខន្តន្តុក្ខន្តិថាបោធៈបតៈមេយាព្យាកតាំងអយ៉ាងទុក្ខសមុទយោតិខោបតៈព្យាបានតៈមេយាព្យាកតាំងអយ៉ាងទុក្ខនិរោធធោនិរោធោតិខោបតៈជាតៈមេយាព្យាកតាំងអយ៉ាងទុក្ខនិរោធោគាមិនីបដិបទាតិខោបោធៈបតៈមនីបោតេបានតថាគតជាកោដូច្នេះឯងថានេះជាទុកមនីបោបាតពៈមិនណាមនីបោថាបាតៈតថាគតជាកោដូច្នេះឯងថានេះជាហេតុនាំឲ្យកើតទុកមនីបោថាបាតៈតថាគតជាកោដូច្នេះឯងថានេះជាធម៌ដែលរលត់ចុះរលត់ទុកមនីលបាថបាទ្យតថាគតជាកោដូច្នេះឯងថានេះជាបដិបទាជាដំណើរទៅកាន់ធម៌បញ្ចប់ត្រឹមទពួរទី128ទុក្ខបាតាយនតទុក្ខបិយាបាតាយនបិយាសោកាបាតាយនិសោកាហនតោសាពេបញ្ញាណិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសានបានសេចក្តីទុំទៅដែលដល់ហើយនៅភ័យសូមឲ្យជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសានបាន